អ្នកមានខ្សែបាតដៃ 3 ប្រភេទនេះអនាគតនឹងក្លាយជាអ្នកមានសម្បូរទ្រព្យច្រើនជឿទេថាខ្សែបាតដៃអាចប្រាប់ពីរឿងរ៉ាវណាមួយពាក់ព័ន្ធនឹងជោគវាសនារបស់អ្នកបានមានវិធីងាយៗគឺគ្រាន់តែលើកដៃទាំងពីររបស់អ្នកមកលាមើលចិត្តគ្នាដោយដាក់ចុងដៃកូនឲ្យស្មើគ្នារួចហើយមើលទៅចំណុចជួបគ្នា រវាងខ្សែបាតដៃទាំងសងខាងនោះអ្នកនឹងអាចទាយពីជោគវាសនារបស់អ្នកបានដោយមិនចាំបាច់ពឹងគ្រូទាយឡើយទី1ខ្សែបាតដៃមានរាងអសអិចប្រសិនបើនៅក្នុងបាតដៃរបស់អ្នកលេចចេញខ្សែបន្ទាត់រូបអសអិចនោះបញ្ជាក់ថាជោគវាសនាអ្នកនឹងក្លាយជាអ្នកមានទ្រព្យច្រើនយោងទៅតាមនរៈវិជាបានបង្ហាញថាមនុស្សដែលមានខ្សែបន្ទាត់បាតដៃចេញជាទម្រង់អសអិច ភាកច្រើនជាមនុស្សមានភាពឆ្លាតវៃនិងមានទេពកសលមិនត្រឹមតែប៉ុណ្ណឹងទេពួកគេក៏ជាមនុស្សបើកចិត្តទូលាយចិត្តល្អជាមួយមនុស្សជុំវិញខ្លួនមានប្រាជ្ញាគ្រប់បែបយ៉ាងមិនដែលចោះញោមនឹងការលំបាកនិងមិនចោះចាញ់ឧបសគ្គចំពោះមុខណាមួយឡើយដោយសារតែការតស៊ូនិងការខិតខំឥតឈប់ឈរបែបនេះពួកគេនឹងមានលុយកាក់កិត្តិនាមនិងអ្វីៗដែលល្អបំផុត ទី2ខ្សែបាតដៃរៀងអសអឹមយោងទៅតាមការសិក្សាផ្នែកនរៈវិទ្យាបានបង្ហាញថាមនុស្សដែលមានខ្សែបាតដៃបែបនេះតាំងពីកំណើតមកគឺមានសំណាងច្រើនមិនថាប្រកបអាជីពការងារឬក៏ប្រកបរបររកស៊ីអ្វីនោះឡើយអ្នកនឹងសម្បូរទៅដោយទ្រព្យហូរចូលច្រើនពួកគេជាមនុស្សមានចិត្តសប្បុរសមានចិត្តល្អហើយពួកគេអាចរកបានទ្រព្យសម្បត្តិយ៉ាងងាយស្រួល ជាពិសេសជីវិតក្រោយរៀបការរបស់ពួកគេគឺពោពេញទៅដោយពរជ័យដោយសារតែស្វាមីភរិយានិងកូនៗរបស់ពួកគេលើសពីនេះទៀតពួកគេភាកច្រើនតែងតែជាមនុស្សដែលមានសុខភាពល្អរស់នៅបានយូរនិងមានជីវភាពរុងរឿងទី3ខ្សែបាតដៃមានរាងអសវី ខ្សែបាតដៃមានរាងដូចអសវីមានន័យថានៅលើបាតដៃមានខ្សែបន្ទាត់យ៉ាងច្បាស់ពីរខ្សែបង្កើតជាទម្រង់អសវីវាត្រូវបានគេចាត់ទុកថាជាបាតដៃពរជ័យដែលនាំមកនូវសំណាងល្អជាពិសេសទាក់ទងនឹងទ្រព្យសម្បត្តិខ្សែបាតដៃនេះគឺជាសញ្ញានៃសំណាងពីឋានសួគ៌ដូច្នេះអ្នកដែលមានខ្សែបន្ទាត់លើបាតដៃបែបនេះភាគច្រើនតែបានគេសម្គាល់ថា គឺជាមនុស្សដែលងាយនឹងទទួលបានជោគជ័យក្នុងអាជីពនិងក្លាយជាអ្នកមានហើយជីវិតរបស់ពួកគេកាន់តែសប្បាយរីករាយនៅថ្ងៃអនាគតជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើអ្នកមានខ្សែបាតដៃ3ប្រភេទនេះនៅលើបាតដៃដែរឬទេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយជួយ like ជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗតាន់ពេលវេលា